អាឡូអូយពងនិយាយជក់ចិត្តផងទូរស័ព្ទអស់លុយបាត់ហ្ឡូពួកម៉ាក់អឺណាំងអូគៀនងាយអាយញ៉យមិនទួស្រីណាហើយពេលពេលគេចង់ធ្វើបាបហ៎ពេលគេធ្វើបាបខ្ញុំទួស្រីហ្នឹងណាហើយតែទួប្រងទួឯងហើយ